Cambodia Daily24 ទាំងអស់គ្នាដោយក្តីរាប់អានផងដែរនៅលើបណ្ដាញបាទសង្គមបាទ បច្ចុប្បន្នរីទូស្នាកំសាន្តស្ដាប់ទាំងអស់គ្នាជាមួយនឹងគ្រាន់តែតម្លៃខ្លួនកូនកាត់បាទនិមន្តមួយថតខ្សែភាពយន្តគឺវាមានតម្លៃបាទរហូតដល់ខ្ទង់សែនដុល្លារថៃជាធម្មតាមានតារាសិល្បៈជាច្រើនរូបពួកគេតែងតែចម្លងឈាមជ័រជាសិល្បៈរបស់ខ្លួនទៅកាន់កូនកូនរបស់ពួកគេពួកគេតែងតែបង្ហាត់និងបណ្ដុះដុំសិល្បៈដល់កូនកូនតាំងពីតូចតូច ដើម្បីចង់ឲ្យពួកគេមានសមត្ថភាពនិងអាកេឈ្មោះបោះសម្លេងដូចជាឪពុកម្ដាយដែរជាក់ស្ដែងខាងក្រុមនេះសុទ្ធតែជាកូនបង្កើតរបស់បារាសម្ដែងស្រីដែលត្រូវបណ្ដុះដង់បាទសិល្បៈតាំងពីតូចតូចហើយបានរៀនពីកេឈ្មោះវិញពួកគេម្នាក់ៗក៏មានអាយុមិនទាន់10ឆ្នាំផងដែរប៉ុន្តែក៏មានភាពល្បីល្បាញមិនចាញ់ឪពុកម្ដាយផងដែរលើពីនេះបាទដឹងពីតម្លៃខ្លួនរបស់ពួកគេម្នាក់វិញអាចនិយាយបានថាខ្ពស់មិនធម្មតា បានរហូតដល់បាសរាប់សែនបាទដោយគ្រាន់តែការងារថតមួយកម្មវិធីតែប៉ុណ្ណោះបាទទីមួយនេះគឺកុមារីបាសឡៃឡាប្អូនឡៃឡាត្រូវបានគេដឹងថាជាកូនស្រីមកកើតរបស់តារាសម្ដែងផាឡាថេឡរបាទសម្រាប់តម្លៃខ្លួនក្នុងការថតកម្មវិធីមួយថតពាណិជ្ជកម្មគឺថតម៉ូតនានាគឺខ្លួនស៊ីថ្លៃ 50,000 បាតរហូតដល់100,000បាតទៅហើយចុះមកដល់ទី2គឺកុមារីបាទផៅផៅដែលឈ្មោះតាំងពីកើតមកម្លេះដោយប្អូនត្រូវបានគេស្គាល់ថាជាកូនរបស់តារាសម្ដែងប្រុសបាទខេប៊ីអិននិងតារាសម្ដែងស្រីបាទជីបបាទស៊ូមុនធីបចំពោះតម្លៃខ្លួនរបស់ប្អូនគឺរហូតដល់បាទថ្លៃមែនតើ 150,000 បាតក្នុងមួយការងារផងដែរបាទចូលមកដល់ទី3នេះគឺកុមារីបាទអាណាតដាដែលគឺជាកូនស្រីបង្កើតរបស់តារាសម្ដែងស្រីគឺខប់ស៊ូវណ្ណអាណាតបាទសម្រាប់តម្លៃខ្លួនប្អូនស្រីគឺចាប់ពី 50,000 បាទយើងផងដែរបាទចូលមកដល់ទី4នេះគឺបាទអាហ្វ្រោត្រូវបានគេស្គាល់ថាជាកូនប្រុសរបស់តារាសម្ដែងស្រីផៃផាន់វើតបាទតម្លៃខ្លួនរបស់ប្អូនវិញក៏ពីសែនបាទដែរក្នុងមួយការងារចូលមកដល់ទី5គឺកុមារីបាទម៉ាឡាម៉ាឡាត្រូវគេស្គាល់ថាជាកូនស្រីអតីតតារាសម្ដែងលោកប៉ហើយទទួលអនុកម្មយូរហើយ ញ៉ាំវិញក្រៅពីឪពុកលីចាគឺម៉ាឡាត្រូវបាទដាទូថតគឺចាប់ពី200,000បាតក្នុងមួយការងារផងដែរបាទនេះគឺជាស្តែតបាទក្មេងៗដែលជាកូនឈាមជ័របស់អ្នកសិល្បៈដែលគាត់បានថតរឿងបាទមួយភាពទៀតគឺតម្លៃខ្លួនរបស់គាត់គឺថ្លៃកប់ពពុះទៅហើយបាទចឹងខ្ញុំសូមបញ្ជាក់ព័ត៌មានមួយនេះផងដែរសូមចុច Subscribe បាទលើឆានែលដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗពីឆានែល Cambodia Daily24 របស់អ្នកសូមអរគុណសូមជម្រាបលា